ជាទស្សនវិជ្ជានជីទីមេត្រីលោកអបផ្នែកយោរដ្ឋមន្ត្រីជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានបង្កើតក្រុមការងារដើម្បីចុះពិនិត្យនិងស្រាវជ្រាវពាក់ព័ន្ធទៅនឹងករណីរុំលោកដែីព្រៃអេឡិកទឹកនៅក្នុងតំបន់ទលាសាប់ដែលមានដូចជាខេត្តកំពង់ឆ្នាំងពោធិ៍សាត់សៀមរាបបាត់ដំបងបន្ទាយមានជ័យនិងកំពង់ធំជាដើម លោកឧបនាយករដ្ឋមន្ត្រីជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានចេញសេចក្តីសម្រេចមួយបង្កើតក្រុមការងារចុះពិនិត្យនិងស្រាវជ្រាវការទុនត្រៀនដីព្រៃលិចទឹកនៅตำบลទន្លេសាបស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់ខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តសៀមរាបនិងខេត្តកំពង់ធំ ក្រមការងារនេះមានចំនួន6ក្រមហើយមួយក្រមមួយក្រមដឹកនាំដោយរដ្ឋលេខាធិការមួយរូបនៃក្រសួងរៀបចំដែនដីដោយចុះទៅកាន់ខេត្តនីមួយៗជាប់បឹងទន្លេសាបក្រមការងារនេះមានភារកិច្ចដូចខាងក្រោមកក្រមទទួលបន្ទុកតាមខេត្តសហគមន៍ស្ររូបស្រួលជាមួយក្រសួងធនធានទឹកនិងឧតុនិយមក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងបរិស្ថាន អញ្ញាធោទន្លេសាបអញ្ញាធោដេនដេនិងអង្គភាពមានសមត្ថកិច្ចពពន់ចុះពិនិត្យនិងស្រាវជ្រាវការទន្ទ្រានដីព្រៃលិចទឹកនៅតំបន់ទន្លេសាបស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់ខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តសិមរាបនិងខេត្តកំពង់ធំរីកាវត្តនាភិបការងារជាប្រចាំជូនក្រមទទួលបន្ទុកស្របស្រួលនិងបោកសារបបំពេញភារកិច្ចផ្សេងទៀតតាមការប្រគល់ជូនរបស់ថ្នាក់ដឹកនាំក្រសួង ខក្រុមទទួលបន្ទុកស្របស្របស្រួយនិងបោកសារបលទ្ធផលការងារចោះពីនិតនិងស្រាវជ្រាវការទន្ទ្រានដីព្រៃលិចទឹកនៅតំបន់ទលេសាប់ស្ថិតក្នុងខេត្តកំពង់ឆ្នាំង ខេត្តបូស័តខេត្តបន្ទាយដំងងខេត្តបន្ទាយមានជ័យខេត្តសៀមរាបនិងខេត្តកំពង់ធំរៀបការវឌ្ឍនភាពការងារជាប្រចាំជូនថ្នាក់ដឹកនាំក្រសួងបំពេញភារកិច្ចផ្សេងទៀតតាមការប្រគល់ជូនរបស់ថ្នាក់ដឹកនាំក្រសួងក្រុមការងារមានសិទ្ធិប្រើប្រាស់មន្ត្រីក្រមអវត្តឲ្យជួយការងារតាមការចាំបាច់សូមបញ្ជាក់ថាសម្តេចវិជូលសែននាយករដ្ឋមន្ត្រីនៃកម្ពុជាកាលពីម្សិលមិញបានចេញប័ណ្ណបញ្ជាយ៉ាងមាំមាត់មួយឲ្យក្រសួង តាមบ้านเปะពวน1អភិបាលខេត្តជាប់បឹងទន្លេសាបត្រូវធัวការទប់ស្កាត់និងបង្ក្រាបជាបន្តចំពោះការលួចកាប់ព្រៃលិចទឹក នឹងវិទ្យាយកដីនៅតាមបឹងទន្លេសាបជាពិសេសនៅខេត្តកំពង់ឆ្នាំងតែម្ដងសម្តេចបានបញ្ជាឲ្យឧបនាយករដ្ឋមន្ត្រីជាសភារាឲ្យដឹកនាំកិច្ចប្រជុំក្រសួងស្ថាប័នពាក់ព័ន្ធនេះដើម្បីបែងចែកភារកិច្ចក្នុងការចោះពិនិត្យបង្ក្រាបនឹងរឹបអុសដីដែលបានកាប់ទន្ទ្រាននោះមកវិញបាត់បញ្ជារបស់សម្តេចលោកហ៊ុនសែនបានធ្វើឡើងបន្ទាប់ពីរាជបណ្ឌិតសភាកម្ពុជាដឹកនាំដោយលោកបណ្ឌិតសុកទូចបានចោះសិក្សាស្រាវជ្រាវនៅបឹងទន្លេសាបដែល អរូខើញអំពីបញ្ហាកັບជ្រឿនិងទំត្រៀនយកដីព្រៃលិចទឹកយ៉ាងអាណ ாத បតីគួឲ្យព្រួយបារម្ភជាពិសេសខេត្តកំពង់ឆ្នាំងដែលត្រូវមានការដោះស្រាយនិងจัดវិធានការជាបន្ទាន់កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលិះ២អាហារ